សួស្តីអ្នកនាងជួបគ្នាមកញុំនៅក្នុងវីដេអូថ្មីអ្នកនាងក៏ចាប់បានមើលខាងណែថាញុំមកនេះមកទៅមើលវីដេអូរបស់គ្នានឹងឯអ្នកនាងជាងឯនឹងគឺខ្ញុំមកធ្វើការអានបងអាហ្នឹងហើយសួរថាខ្ញុំប្រើពីរគ្រឿងមែនមែនទេអាមួយនេះហើយនឹងអាមួយនោះអញ្ចឹងខ្ញុំប្រើតែមួយទេគឺអាមួយនេះអាមួយនេះខ្ញុំអត់ប្រើទេអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរតើអានបងតគ្នាកបិតអានបងអូផ្លេចប្រាប់មួយទៀតវីដេអូ quality វីដេអូនេះរៀងយ៉ាប់តិចឯងឫសាកាមេរ៉ាខ្ញុំអស់ថ្មអញ្ចឹងទៅខ្ញុំខ្ជិលសាកថ្មវាអញ្ចឹងឯងថតលើកាមេរ៉ាទូរស័ព្ទទេហ្នឹងឯងអូខេអញ្ចឹងតហែកវីដេអូគ្នាទៅអេចាំបាច់អានឹងទេទុកវិញមានកាប្រាក់កន្លែងហើយសិនអូខេចឹងទូសិននៅលើគេហើយដូចរដងអញ្ចឹងកាឆ្នាំអត់មានអីផ្លៃទេអូខេអូខេចឹងឥឡូវយើងបើកមិសិនមិសិនទេអឺដូចអត់ដឹងថាគួរធ្វើអីទៀតគួរចង់ហែកហ្នឹងអូខេក្នុងប្រអប់ហ្នឹងនិយាយរួមទៅគឺមានតែប៉ុណ្្នឹងឯងអូខេជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយបាយអត់ប្រយោជន៍